បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់ការជួបគ្នាសាកជាថ្មីជាមួយនឹងនាទីព័ត៌មានអន្តរជាតិរបស់ក្រុមការងារវ៉ៅថ្ងៃនេះផងដែរក្រុមការងារវ៉ៅនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនិងទាន់ហេតុការណ៍ដើម្បីយកមកជំរាបចាក់ជូនដល់បងប្រិមិត្តឲ្យបានតាមស្ដាប់នឹងទស្សនាដោយតទៅនេះដែលព័ត៌មានដំបូងនេះគឺដាក់ចំណងជើងថា ការវាយប្រហារតាមផ្លូវអាកាសរបស់យោធាមីយ៉ាន់ម៉ានាំឲ្យមនុស្សរាប់រយនាក់ភៀសខ្លួនចូលថៃយោធាមីយ៉ាន់ម៉ាបានធ្វើការវាយប្រហារតាមផ្លូវអាកាសនិងកំភ្លើងធំនៅលើទីប្រជុំជនតូចមួយដែលគ្រប់គ្រងដោយពួកឧទ្ទាមជនជាតិដោយបង្ខំឲ្យប្រជាជនក្នុងមូលដ្ឋានរាប់រយនាក់ភៀសខ្លួនកាត់ព្រំដែនចូលមកខាងទឹកដីថៃនេះបើតាមពួកមន្ត្រីនៃអ្នកស្រុកបាននិយាយកាលពីថ្ងៃសុក្រកងកម្លាំងរដ្ឋាភិបាលបានផ្ដ
tool squall, rot praha, yoti, tie by chip doll chum rock, doll chun prachang, nung yoti, car pattern kick knit my tmini, bonko lang doi car, chmok vi praha pi, some nak kong kum lang rotapi bal, car pi sapadamun, nulu, ti prachum chun, like I car, saporamin independent, Myanmar, ban re katha, ti hin, rotapi bal, ban chaplum, nu sam sub the hocks of net, dials haka, chumui krom prachang, rumin, jang hout na, ataita, sama chucks up here, manet, nay rotapi bal. Mun, some lane complung, two crop bite, nungeon hot jump bang at our poke loo, no kang took the tie nung some by type there, no mccang lay prum and tie call, runku, dowsa, cap two crop bite, two jayana, mun mean sick day cast, they pica, wrong boat, reslap jun civil day, car be sapadamun, net pom proman, people and pramroinet, got ban pecloon, chen pica, project knee, chol the knong took the tie, car we proha tampler a canny, car lang biting eye crowd people with team, caran, on peer when you are on cars up jet. Dumbon ham ho ha, lurti prochumchun, like I car, dum bake up here, chun civil. Cherung chat chum rang praying. By town, no rot Texas, Sarot Amring. Never leave mong murum long at 3:19 of paper by Catanoo. Pavilion Sarot Amrik, Kromon is sound. Bamprocata, rong chat chum rang praying. By town, the canoe rot Texas, the chirung chat chum rang praying. The Tom TP, the Sarot Amrik, Barona Catchap Chap and Dal, I come a cop bunnet, Barona Boo. Satana Pim Nitro Bank Crook Crown, I mean come a cop bunnet, a road of boo. Diamond Puffport, Dollar Jushiwood, Manu Nulai. Catchap Chap and Catching be clear the Satuk praying sang. Ni, she cap to Chap Chap, look TP, the Knong Rong Chat, chum rang praying. By town, the canoe jet pale peach. កន្លងមកការពីឆ្នាំ2019ករណីអគ្គិភ័យឆាបឆេះទីតាំងផលិតជន់នៅក្នុងក្រុមហ៊ុនបណ្ដាលឲ្យមានមនុស្ស37នាក់រងរបួសក្រុមហ៊ុនអេចសោននៅថ្ងៃទី22ខែធ្នូបានប្រកាសថាមានការបែកធ្លាយនៅទីតាំងមួយកន្លែងនៅក្នុងរោងចក្រការបែកធ្លាយត្រូវបានប្រទះឃើញនៅវេលាម៉ោង10យប់ហើយដល់វេលារំដងអាធ្រាត្រម៉ោង1យប់ថ្ងៃទី28ខែធ្នូក៏មានគ្រោះអគ្គិភ័យកើតឡើងតែម្ដង អតីតប្រធានាធិបតីកូរ៉េខាងត្បូងដែលជាប់គុកដោយសារពុករលួយត្រូវបានលើកលែងទោសវិញ កូរ៉េខាងត្បូងកាលពីថ្ងៃសុក្រទី22ខែធ្នូបាននិយាយថាខ្លួននឹងធ្វើការលើកលែងទោសពិសេសមួយដល់អតីតប្រធានាធិបតីប៉ាក់គុនហេដែលត្រូវជាប់គុករយៈពេលវែងដោយសារទោសស៊ីសំណុកនិងបទឧក្រិដ្ឋផ្សេងៗក្រសួងយុតិធម៌បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការលើកលែងទោសរបស់លោកស្រីប៉ាក់មានបំណងជំនះការបែកបាក់និងជំរុញឯកភាពជាតិនៅក្នុងពេលប្រទេសប្រឈមនឹងការលំបាកបង្កឡើងដោយជំងឺឆ្លងលោកស្រីប៉ាក់ត្រូវបានចាប់ខ្លួន
យសាររឿងអាស្រូវពុករលួយកាលពីខែមករាតុលាការកំពូលកូរ៉េខាងត្បូងបានរក្សាទោសជាប់គុក20ឆ្នាំសម្រាប់លោកស្រីប៉ាក់គុនហេអាចជាប់គុក22ឆ្នាំពីព្រោះលោកស្រីត្រូវបានកាត់ទោសចំពោះបទល្មើសផ្សេងមួយទៀតប៉ាក់ជាកូនស្រីរបស់ប្រធានាធិបតីផ្ដាច់ការប៉ាក់ចុងហ៊ីបានជាប់ឆ្នោតជាប្រធានាធិបតីនៅចុងឆ្នាំ2012ក្រោមការគ្រប់គ្រងពីពួកអភិរក្សដែលនិយមចូលចិត្តឪពុករបស់លោកស្រីនិងចាត់ទុកលោកជាវីរបុរសមួយរូបដែលបានទាញប្រទេសចេញពីភាពក្រីក្រទោះជាលោកគៀបសង្កត់លើសេរីភាពស៊ីវិលក្តីសូមរំលឹកថាលោកស្រីប៉ាក់ត្រូវសភាចោទទោសនិងបោះឆ្នោតទម្លាក់កាលពីខែធ្នូឆ្នាំ2016តែត្រូវបណ្តេញចេញពីតំណែងជាផ្លូវការនៅខែមីនាឆ្នាំ2017ក្រោយពីតុលាការអនុញ្ញាតសម្រេចរសារទុកការសម្រេចរបស់សភាក្នុងចំណោមការចោទប្រកាន់ធំៗលើលោកស្រីរួមមានការសមគំនិតជាមួយមនុស្សចំណិតរបស់លោកស្រីឈ្មោះឆយសួនស៊ីលដើម្បីទទួលបានប្រាក់សំណូកលុយជំរិតរាប់លានដុល្លារពីក្រុមហ៊ុនចំនួនធំៗបំផុតរបស់ប្រទេសរួមមាន Samsung ពេលលោកស្រីទៅកាន់តំណែងប្រធានាធិបតីលោកស្រីបានច
ូលជំនួសមុខតំណែងដល់លោកមួនជេអ៊ុនជនសេរីនិយមដែលបានឈ្នះឆ្នោតការបោះឆ្នោតបំពេញកន្លែងនៅទំនេរក្រោយលោកស្រីត្រូវបានបណ្ដេញចេញរុស្ស៊ីធានាថានឹងមិនឈ្លានពានអ៊ុយក្រែនទៀតទេនៅក្នុងកិច្ចសម្ភាសពិសេសជាមួយនឹងសារព័ត៌មានអាល្លឺម៉ង់ Daiwel លោក Vladimir Chaizau ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហភាពអឺរ៉ុបបានបញ្ជាក់ថារុស្ស៊ីមិនមានគម្រោងវាយប្រហារលើប្រទេសណាមួយនោះទេលោកក៏បានបន្តថារុស្ស៊ីមិនបានរៀបចំការឈ្លានពានផ្នែកយោធាលើអ៊ុយក្រែននោះទេចេញមុខមកអះអាងបែបនេះបន្ទាប់ពីទីក្រុងមូស្គូធ្វើឲ្យប្រទេសលោកខាងលិចនិងអង្គការ NATO មានការយល់ច្រឡំជាមួយនឹងការដាក់ពង្រាយកម្លាំងទ័ពយ៉ាងច្រើននៅលើទឹកដីខ្លួនជិតព្រំដែនអ៊ុយក្រែនលោក Vladimir Chaizau បានប្រាប់កាសែតអាល្លឺម៉ង់ Daiwel ថារុស្ស៊ីចង់គាំទ្រប្រជាជនដែលនិយាយភាសារុស្ស៊ីនិងជនរួមជាតិដែលរស់នៅក្នុងប្រទេសផ្សេងៗទៀតប៉ុន្តែបន្ថែមថាទីក្រុងមូស្គូមិនដែលនិយាយថាខ្លួនចង់ប្រើប្រាស់មធ្យោបាយយោធាសម្រាប់រឿងនេះនោះទេរុស្ស៊ីមិនមានគម្រោងវាយប្រហារប្រឆាំងទៅនឹងប្រទេសណាមួយនោះទេខ្ញុំអាចធានាដល់អ្នកទាំងអស់គ្នាថាខ្ញុំគ្មានទាហានរុស្ស៊ីណាកំពុងតែរៀបចំខ្លួនសម្រាប់ការឈ្លានពានអ៊ុយក្រែននោះទេប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយការថ្ងៃអង្គារថារុស្ស៊ីគ្មានកន្លែងដើម្បីដកថយនៅក្នុងការប្រឈមមុខដាក់គ្នាជាមួយនឹងសហរដ្ឋអាមេរិកជុំវិញបញ្ហាអ៊ុយក្រែននោះទេហើយនឹងត្រូវបានបង្ខំឲ្យឆ្លើយតបយ៉ាងតឹងរ៉ឹងប្រសិនបើលោកខាងលិចមិនបោះបង់ខ្សែបន្ទាត់ឈ្លានពានរបស់ខ្លួនទោះបីជាយ៉ាងណាក្តីស្ថានភាពតឹងតែងរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិករួមទាំងអង្គការ NATO ផងនោះហាក់ដូចជាធូរស្រាលបន្តិចបន្ទាប់ពីអ្នកការទូតកម្ពុជារបស់ប្រទេសទាំងពីរបានបញ្ជាក់កាលពីថ្ងៃពុធទី22ខែធ្នូថាប្រទេសរុស្ស៊ីនិងអាមេរិកបានជួបពិភាក្សាគ្នានៅដើមខែមករាឆ្នាំក្រោយដើម្បីកាត់បន្ថយភាពតានតឹងកាន់តែអាក្រក់រវាងទីក្រុងមូស្គូនិងអង្គការ NATO នេះបើយោងតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ីផងដែរជប៉ុននឹងមិនបញ្ជូនគណៈប្រតិភូរដ្ឋាភិបាលទៅចូលរួមកីឡាអូឡាំពិកក្រុងបេកាំងទេជប៉ុនបានប្រកាសកាលពីថ្ងៃសុក្រថាខ្លួនមិនបញ្ជូនគណៈប្រតិភូថ្នាក់រដ្ឋាភិបាលថ្នាក់រដ្ឋមន្ត្រីទៅតំណាងឲ្យរដ្ឋាភិបាលនៅកីឡាអូឡាំពិកក្រុងបេកាំងទេតែមន្ត្រីអូឡាំពិក3រូបនឹងចូលរួមវាជាចម្លើយតបកណ្ដាលមួយធៀបទៅនឹងចំណាត់ការដឹកនាំដោយអាមេរិកក្នុងការធ្វើពហិការការទូតព្រឹត្តិការណ៍កីឡាអូឡាំពិកនៅចិននាខែកុម្ភៈឆ្នាំក្រោយដើម្បីបង្ហាញការប្រឆាំងជំទាស់ទៅនឹងអ្វីដែលអាមេរិកចោទថាការរំលោភសិទ្ធិមនុស្សរបស់ចិនអូខុតតការឡៃលោកហ៊ីរូកាស៊ុយអេតសូណូបានប្រាប់សន្និសិទកាសែតមួយថាយើងមិនមានផែនការបញ្ជូនគណៈប្រតិភូរដ្ឋាភិបាលទៅចូលរួមទេតែប្រធានគណៈកម្មាធិការអូឡាំពិកតូក្យូប្រធានគណៈកម្មាធិការអូឡាំពិកជប៉ុននិងប្រធានគណៈកម្មាធិការប៉ារ៉ាឡាំពិកជប៉ុននឹងចូលរួមនៅពេលត្រូវបានសួរថាតើវាជាពហិការការទូតមួយឬលោកម៉ាតសូណូបានតបថាយើងមិនប្រើភាសាជាក់លាក់ណាមួយដើម្បីពណ៌នារបៀបចូលរួមរបស់យើងទេការសម្រេចរបស់ជប៉ុនមិនបញ្ជូនមន្ត្រីរដ្ឋាភិបាលទៅចូលរួមព្រឹត្តិការណ៍អូឡាំពិកធ្វើនៅចិននោះកើតឡើងដោយអាមេរិកនិងសម្ព័ន្ធមិត្តរួមមានអង់គ្លេសកាណាដានិងអូស្ត្រាលីបានប្រកាសពហិការការទូតដោយមិនបញ្ជូនមន្ត្រីទៅចូលរួមដោយលើកហេតុផលថាមានការរំលោភសិទ្ធិមនុស្សនៅចិនជប៉ុនដែលជាសម្ព័ន្ធមិត្តអាមេរិកតែជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ចិនស្ថិតនៅក្នុងស្ថានភាពពិបាកមួយនិងត្រូវប្រកាន់យកគោលជំហរស្រាលជាងអាមេរិកក្នុងការឆ្លើយតបជាមួយចិនពាក់ព័ន្ធទៅនឹងស្ថានភាពសិទ្ធិមនុស្សនៅតំបន់ស៊ីនជៀងនិងហុងកុងចិនចោទប្រកាន់អាមេរិកនិងប្រទេសដទៃទៀតថារំលោភអព្យាក្រឹតភាពនយោបាយតម្រូវក្នុងស្មារតីនៃធម្មនុញ្ញអូឡាំពិកមន្ត្រីការទូតជាន់ខ្ពស់កូរ៉េខាងត្បូងជួបប្រជុំទ្វេភាគីជាមួយនឹងចិនអ្នកការទូតជាន់ខ្ពស់កូរ៉េខាងត្បូងបានជួបពិភាក្សាជាមួយនឹងសមាភិកីចិនកាលពីថ្ងៃប្រហ័សទី23ខែធ្នូបន្ទាប់ពីមានចំនួនការទូតជាមួយនឹងកោះតៃវ៉ាន់ជុំវិញការលុបចោលការចូលរួមដោយមន្ត្រីជាន់ខ្ពស់នៃទីក្រុងតៃប៉េសម្រាប់វេទិកាធុរកិច្ចនៅទីក្រុងស៊ីអ៊ូលកាលពីសប្តាហ៍មុននេះបើយោងតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters អនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកចៃចុងខុននិងជំនួយការបានជួបពិភាក្សាតាមប្រព័ន្ធអ៊ីនធឺណិតកាលពីយប់ថ្ងៃប្រហ័សជាមួយនឹងក្រុមអ្នកដែលដឹកនាំដោយអនុរដ្ឋមន្ត្រីការបរទេសចិនលោកលីយូឆេងដែលជាកិច្ចប្រជុំលើកដំបូងចាប់តាំងពីខែមិថុនាឆ្នាំ2017មន្ត្រីទីក្រុងស៊ីអ៊ូលបាននិយាយថាភាគីទាំងពីរត្រូវបានគេរំពឹងថានឹងរិះរោមមជ្ឈបាយដើម្បីបើកកិច្ចប្រជុំចរចាស្ដីពីការរំសាយអាវុធនុយក្លេអ៊ែរដែលជាប់គាំងជាមួយនឹងកូរ៉េខាងជើងឡើងវិញនិងពិភាក្សាអំពីបញ្ហាទ្វេភាគីនៅក្នុងតំបន់និងពិភពលោកផងដែរអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសៅលីជីនបានប្រាប់សន្និសិទសារព័ត៌មាន
ប្រចាំថ្ងៃថាយើងសង្ឃឹមថាកិច្ចប្រជុំនេះអាចមានឥទ្ធិពលវិជ្ជមានលើការបង្កើតទំនាក់ទំនងនិងការជឿទុកចិត្តគ្នាទៅវិញទៅមកនិងការលើកកម្ពស់ទំនាក់ទំនងទ្វេភាគីកិច្ចប្រជុំនេះធ្វើឡើងនៅក្នុងពេលវេលាដ៏សំខាន់មួយខណៈដែលតៃវ៉ាន់បានធ្វើការតវ៉ាជំវិញការលុបចោលការអញ្ជើញរបស់កូរ៉េខាងត្បូងដែលបានផ្ញើកាលពីខែកញ្ញាសម្រាប់រដ្ឋមន្ត្រីឌីជីថលលោកអាន់ត្រីតាំងដើម្បីចូលរួមនៅក្នុងសន្និសីទមួយកាលពីសប្តាហ៍មុននៅទីក្រុងសេអ៊ូលក្រសួងការបរទេសនៅទីក្រុងតៃប៉េបានហៅទង្វើនេះថាឆ្លើយមិនបានក៏ហៅឯកអគ្គរដ្ឋទូតស្ដីទីរបស់កូរ៉េខាងត្បូងដើម្បីបង្ហាញពីការមិនសប្បាយចិត្តរបស់ខ្លួននោះឡើយទីក្រុងសេអ៊ូលប្រឈមមុខនឹងតុល្យភាពបន្លាកាន់តែខ្លាំងឡើងខណៈដែលសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តកំពូលរបស់ខ្លួនផ្ដោតលើការជំរុញសម្ព័ន្ធមិត្តនិងដៃគូដើម្បីទប់ទល់នឹងប្រទេសចិនដែលបង្ខិតបង្ខំនិងឈ្លានពានទៅលើកោះតៃវ៉ាន់អនុរដ្ឋមន្ត្រីក៏អាចពិភាក្សាអំពីព្រឹត្តិការណ៍កីឡាអូឡាំពិករដូវរងានៅទីក្រុងប៉េកាំងនេះពេលខាងមុខខណៈដែលប្រទេសលោកខាងលិចមួយចំនួនបានធ្វើពហិការការទូតមិនចូលរួមនោះឡើយមន្ត្រីវិមានឃីវបាននិយាយថាខ្លួនមិនបានពិចារណានៅក្នុងការធ្វើពហិការនោះទេប៉ុន្តែការពិភាក្សាមិនទាន់ត្រូវបានធ្វើឡើងជាមួយនឹងប្រទេសចិនលើការបញ្ជូនគណៈប្រតិភូនោះឡើយបាទលោកលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននឹងក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររកកម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងនៅទីទៀនបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើលីងដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុចលីងនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលុតលីងដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើលីងទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជម្រាបចាស់ជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររដ្ឋស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបាទលោកលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់link description របស់ក្រុមការងារវាយជាជំហានដំបូងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្តពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំនាងសុកដែលមានអក្សរ S O M N A N G .clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្តមកវានឹងលោតចូលទៅក្នុង channel បន្តមកទៀតលោកស្រីនិងកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុងលីងនេះគឺជាលីងហើយលោកអ្នកចុចកន្លែងនេះទៅគឺមានលីងជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបាទគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្្នឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជាលីងលោកអ្នកចុចចូលទៅនឹងអាឡឺនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា